ចាសួស្តីបងប្អូនថ្ងៃនេះមកជួបជាមួយអូនវរិនទៀតហើយវីដេអូលេងឡានណែបងញ៉ាំត្រីស្អីស្អីទេអូនវរិនតាក់ម៉ាក់មកធងចាក់ឡើងអស់ហើយចាក់លៀងឡានបាទយកត្រីមកដាក់លើឡានហើយទៅចូលអីនៅក្រោមតុកណងយកជើងម៉ាចេញមើលហ៎ទីទីបាទអូតាប់ពត់ជើងម៉ាហ្នឹងគេធ្វើផ្ទះនេះផ្ទះឯងមើលបាយឡានមើលបាយឡានតិចមើលវ៉ាវអានោះចឹងមកចាប់នេះឡានលោយហ៎ឡានដឹកអើចហ៎លេងត្រីហើយអូនបរិនដឹកអើចយកទៅណាកូនយកតាលេងយកដើរលេងហើយមើលមុខអូនបរិនសិតដៃមកព្រឹកអត់តន់ចូលផ្ទះផងហើយចូលផ្ទះមើលមុខក៏សិតដៃមើលមុខអូនបរិនផងហ្នឹងណាមើលបងអោបាយឡានមែនទេមើលអំមើលតិចមើលណោឡានអូនបរិនមានមនុស្សនៅខាងក្នុងទៀតណាបាយមែនទេបាយដាក់ខាងឃើញអាអិចមកអូខេឡានដាក់អាអិចអាអិចយ៉ាងដាច់ដៃបាត់ហើយដាក់ស្នាប់កាយចកោតក៏បាក់ដែរនៅតែមនុស្សនេះមនុស្សអត់ទៅណាទេមនុស្សនៅឡើយនេះមើលមនុស្សគេផងបងប្អូនបន្តែបាត់ចកោតបាត់ហើយឡានអូនបរិនណោតិចអស់ហើយបរិនណាតិចប៉ុន្តែនៅលេងបានទៀតណាណែអត់តែអាចោកឯងប៉ុន្តែឡាននៅថ្មីចេះមើលកង់ណែអាហ្នឹងបាត់ស្នូកបាត់ហើយយ៉ាងស្នូកទៅដល់ណាអូនបរិនស្នូកទៅដល់ណាហើយគេលួចទៅបាបហើយអូគេលួចទៅបាបហ៎ហើយទុកអីណាបានគេលួចបាបនៅផ្ទះគេនៅថ្ងៃហើយអូនអត់ចេះមើលឲ្យគេលួចបាត់ហ្នឹងវាវត្តកូនអានដាក់អត់ចង់បានទេញ៉ៃតបទៀងតិចបានស្ដាប់អូនបរិនបានអេគេយកໄថតាក់ដូចនឹងតាក់វែងណាអីអាណាគេយកໄថតាក់នឹងតាក់ទេໄថនៅខួរតែវាហេណាបាក់អ្នកបាក់អាអេកបងប្អូនអូនអ្នកបាក់អាអេកតាបើអើយកទៅកាប់ដីអើទៅហើយទៅកាប់ដីអូនអ្នកកាប់ដីមកហើយបងប្អូនអើអើចកាប់ដីអើអូនបរិនណាណោះអូនបរិនណោះឃើញឡានໄຂ1អូយ៉ាអូនបរិនសុំកំ pl ែមួយជាមើលគេឲ្យអត់ជាមើលហើយតាពីអ្នកតាំងគេផាក់អើយចាសុវ័យចិត្តដែរសុវ័យចិត្តដែរអូបាយបាយមួយសិនចាមិញអូនសុំផេឡានមិញគេឲ្យដែរអើយហើយអូនសុំថាម៉េចមិញហើយតមួយហើយមួយអើហើយថមមួយហើយមួយហ៎ធ្វើតែអូធ្វើម៉េចធ្វើម៉េចធ្វើម៉េចមិញណោអូនបរិនសុំកំ pl ែធំមួយហើយគេកំ pl ែឲ្យដែរមិញហើយលោយអាអូនរួមអូកំ pl ែលោយអូនរួមមិញហ្នឹងហើយអូនសុវ័យចិត្តដែរបានគេហ្វេឲ្យសុវ័យចិត្តតែមិញមើលឯងហើយអត់ធ្វើរុកបេះដូងដាក់កំ pl ែឡានមួយឯងហើយមិនបាច់ធ្វើតាំងមិនដាច់អូអូនបរិនថាសុំកំ pl ែឲ្យធ្វើរុកបេះដូងអត់កើតទេគេទៅសុវ័យចិត្តពេកឲ្យតែឃើញឡានធំមកសុំកំ pl ែឲ្យអាយសុំផ្លែគេនឹងនិយាយអត់ច្បាស់ទេជួនអីទៅផ្លែឡាននឹងបងងៅផ្លែចាបាត់ចាស់ឡានខ្លះគេស្ដាប់អត់បានដល់ដឹងថាម៉េចទៅបងងៅវិញតែមួយបងងៅវិញអមរណាបាយៗមួយសិនបាយបាយមកមកម៉ាក់ឲ្យស្រួលមកកាន់អូខេ